បាទសួស្តីនឹងឲ្យសារជាថ្មីម្ដងទៀតសារជាថ្មីម្ដងទៀតអូខេសម្រាប់បងប្អូនដែលបង្កាត់ពូជបង្កងបងប្អូនមួយចំនួនខ្លះមិនទាន់ដឹងថាតើគួរយកមេពងប្រភេទណាតើយកបង្កងគីឡូឬក៏បង្កងជាគូឬក៏មេស្រាប់ហ្នឹងហើយបងប្អូនខ្លះក៏អត់ទាន់ដឹងហើយអត់ទាន់យល់ដែរណាថាតើគេត្រូវធ្វើម៉េចខ្លះអត់ដឹងរឿងទេអ្នកបងប្អូនមួយចំនួនខ្លះគិតតែពីចំណាយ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 បាទចំណាយតតែចង់អស់គូតខោបាទដល់ពេលអញ្ចឹងទៅធ្វើឲ្យមានបញ្ហាចំណូលអត់មានតែគិតតែពីចំណាយបងប្អូនខ្លះទៅក៏ចំណាយអស់រយៈពេលកន្លះឆ្នាំតែអត់តានមានអីទេបងប្អូនខ្លះទៅក៏ចំណាយរហូតទៅដល់4 50,000ដុល្លារនោះបាទសួរថាមានលទ្ធផលបានផ្លែផ្កានៅទាំងអស់ហើយចំពោះបងប្អូនណាដែលថាជោគជ័យជោគជ័យណាហ្នឹងហើយមិនដឹងថាជោគជ័យត្រង់ណាទេបើអាចបញ្យលក៏ជួយបញ្យលបានបញ្យលឲ្យស្ដាប់ខ្លះមកថាជោគជ័យនៅត្រង់ណាជោគជ័យនៅបែបណាហើយរាល់ថ្ងៃនេះខ្ញុំមិនដឹងថាខ្ញុំនឹងគេថាខ្ញុំជោគជ័យមិនតែជោគជ័យត្រង់ណាដែរហើយនឹងគឺបាត់กระดาษហ្នឹងអបមកថាกระดาษមួយផ្ទាំងអញ្ចឹងយើងមកបាត់ដើម្បីធ្វើអាងបកកងណាអាងបកកងសម្រាប់ឲ្យកូនចុះដើរហ្នឹងហើយបងប្អូនមួយចំនួនខ្លះគាត់ក៏អត់តន់យល់ដែរថាគួរដាក់មេនៅអាយុប៉ុណ្ណាណាអញ្ចឹងមុនដបងនឹងกระดาษវិញហ្នឹងវានេះវាចូលទៅតឹងជាងអញ្ចឹងយើងប្រចាំរៀបរាប់ច្រើនណាស់ខ្ញុំជឿជាក់ថាបងប្អូនពិតជាឆ្លាតជាងខ្ញុំឆ្ងាយហ៎លើសូគេនិយាយណានេះមិនមែនខ្ញុំនិយាយទេគេថាឲ្យតែខ្មែរក៏ដឹងតែចេះជាងគ្រូហ៎បាទហើយមានបងប្អូនមួយចំនួនខ្លះសង្ស័យថាអត់ដឹងតែយកក្បួនមកពីណាទេចំពោះបង្កងហ្នឹងគាត់និយាយថាអញ្ចេះបង្កងតាគៀបក្រហមហ្នឹងបើទិញគីឡូយកណាត់ស្តង់ដាទេអត់ដឹងថាគាត់យកអីមកគិតទេណាឥឡូវបើសិននេះអាចទៅរួចគិតត្រឡប់មកវិញមកបើសិននេះបងប្អូនយកបង្កងគីឡូបើសិនយើងយកត្រាក់ក្នុងស្រះក្នុងស្រែអញ្ចឹងតាមមួយខែគឺវាធំ
វាធំលឿនមែនតែនអញ្ចឹងយើងចំណេញក្បាលយើងចំណេញចំនួនតែបើសិនជាយើងយកធំអត់ចំណេញចំនួននេះបាទអំឡុងចំណេញត្រង់ណាទេអាហ្នឹងយ៉ាហ្នឹងហើយនេះគ្រាន់តែបត់ធ្វើយ៉ាងណាឲ្យបាន360អាងហ្នឹងតូចតូចហ្នឹងនេះចំអត់ឃើញម៉ែត្រតើណាម៉ែត្រម៉ែត្រម៉ែត្រលើទៅខើតដំណាំងពីណាឯងណាអូគឺម៉ែត្រម៉ែត្រណែអត់មែនបងប្អូនណាគាត់ចំងល់សួរសោះអឺចង់និយាយបន្តិចមានបងប្អូនមួយចំនួនខ្លះគាត់និយាយថាទិញកង់កឡូ2ផរដ្ឋាទៅវាទូចទូចអត់ត្រូវស្តង់ដាទេណាអញ្ចឹងខ្ញុំលក់បង្កងសម្រាប់បង្កងបងប្អូនដែលយកទៅបង្កាត់ពូជទិញជាគីឡូណាបើសិននេះយើងយកអាទូចគឺវាល្អមែនតែនវាបានចំនួនច្រើនហើយបង្កងវិញបើសិនយើងយកអាធំធំអញ្ចឹងវាបានតិចអញ្ចឹងចំនួនបង្កងយើងចាំតាមផ្លែទៅវាធំហើយតែបើអាធំខ្លះអត់ដឹងថាគេចាំមកហ្នឹងវាប្រមាណខែប្រមាណថ្ងៃមិនដឹងថាធំហ្នឹងគេដាក់ចំណីលើសប្រូតេអ៊ីនលើស 7% ប៉ុណ្ណាតែធ្វើវាធំធាត់លឿនហើយក៏បង្កាត់ពូជវាមិនសូវកើតណាកើតតែបានតែម្ដង2ដងឬក៏3ដងគឺចាប់ផ្ដើមងាប់ដោយឯងអត់ដឹងខ្លួនសម្រាប់បងប្អូនដែលគាត់បានតេស2 3ឆ្នាំមកហើយប្រហែលជាគាត់ដឹងហើយហ្នឹងហើយក៏អរគុណដែលមានបងប្អូនយើងមកធ្លាប់មកសិក្សាមកពីខ្ញុំខ្លះខ្លះជាពិសេសផ្នែកអ្នកលក់ចំណីនៅលក់អីហ្នឹងបាទគាត់និយាយបកងយកពីផរថាទៅវាអត់ត្រូវស្តង់ដាទេហើយវាជន់ឈាមគ្នាឥឡូវបងប្អូនដែរឃើញទេអឺសម្រាប់ប្រជាជនខ្មែរយើងដែលគាត់ជំនះខ្លួនទៅនៅប្រទេសបារាំងដែរឃើញម៉ែឪគាត់ទីបទេតែកូនគាត់ខ្ពស់រហូតដល់1ម៉ែត្រ8បាទដងចង់ដឹងមូលហេតុទេការពីអឺគាត់តំនឹងនៅស្រុកខ្មែរប្តីគាត់ក៏ទៀបកូនក៏ម្ដាយក៏ទៀបដែរតែដល់ពេលទៅដល់ប្រាំងកូនខ្ពស់ម្លេះអញ្ចឹងវាអាស្រ័យទៅលើចំណីអាហារណាវាមិនមែនអាស្រ័យទៅលើពូជជន់ឈាមមិនជន់ឈាមគ្នាទេណាបើចង់ដឹងជន់ឈាមមិនជន់ឈាមអាចតេស្តបានសំខាន់បំផុតយើងប្រើពេលវេលាទី1យើងថាអបកងដែលថាអត់ជន់ឈាមគ្នាហ្នឹងយើងយកមកក្បាលមកអំបាញ់ដាក់សើដាក់ចំណីប្រូតេអ៊ីនអវស៊ីទេតើវាធំអត់ហើយអាណាដែលថាជន់ឈាមគ្នាយើងដាក់ចំណីណាដែលប្រូតេអ៊ីនច្រើនណាហើយអបកងហ្នឹងយើងធ្វើឲ្យតម្រូវនឹងសេតានុភាពបានត្រឹមត្រូវតើវាធំជាងមេបាវាដែរឬអត់បាទសួស្តីហ្នឹងហើយរៀនមួយបងអត់សើយល់
អូខេហ្នឹងហើយរៀនជាមួយខ្ញុំអត់ស្អីយល់អត់អីទេហ្នឹងហើយគ្រូច្រើនមែនតើនៅស្រុកខ្មែរយើងហ្នឹងបានយ៉ាងមិនចាំបាច់រៀនពីខ្ញុំក៏បានដែរព្រោះអីខ្ញុំដែលត្រូវបង្រៀនតាល់តែបុគ្គលនោះមានកតាដីកតាទឹកហ្នឹងហើយបើសិនជាគាត់អត់មានកតាដីកតាទឹកដែលបង្កងត្រូវការទេអញ្ចឹងកុំរៀនអីនាំទៅខាតពេលវេលាទេអញ្ចឹងតាំងពីខ្ញុំរៀនពីទីពីទីមតីរហូតមកដល់រៀនដល់ថ្នាក់ទី12រហូតដល់ចប់មហាវិទ្យាល័យខ្ញុំមានតែចំណាយទេអត់មានទេចំណូលតែបើសិនជាយើងចូលអនុវត្តភ្លាមឧទាហរណ៍ចូលនៅក្នុងការងារអ្វីមួយអញ្ចឹងយើងមានទាំងចំណូលមានទាំងបទពិសោធន៍ចាំឲ្យបានច្បាស់គ្មានបងគ្មាននរណាម្នាក់ដែលថារៀនមានចំណូលទេណាចឹងមានតែរៀនទេគិតតែពីចំណាយមានតែការសាកល្បងទេគឺមានតែចំណាយតែបើសិនជាបងប្អូនត្រឡប់មកគិតវិញយើងមកអនុវត្តវិញចឹងប្រហែលជាមានចំណូលណាអានឹងប៉ុន្មានម៉ែត្របងអូខេអីគេប៉ុន្មានម៉ែត្រអានេះវាមានក្រដាស់វាទៅតាមតម្រូវការរបស់យើងណាទិញនៅណាក៏មានដែរគេលក់ទាំងថប់ណាអានេះគឺជា feature board បើសិនអត់ស្គាល់ feature board ទៀតអញ្ចឹងកុំអីគ្រាន់តែ feature board អត់ដឹងដែរបាទអញ្ចឹងអានឹងគ្រាន់តែ board សម្រាប់ឲ្យមេកូនចោះដើរតែប៉ុណ្ណោះបាទវិធីដាក់ផ្សេងៗអាចមកមើលផ្ទាល់បានពេលបងមិនរៀនគ្មានការលើកទឹកចិត្តអ្នកដែលចង់ចាំអូខេអរគុណហ្នឹងហើយទូចវាសនាបាទហ្នឹងហើយសម្រាប់បងប្អូនណាដែលត្រូវការទឹកចិត្តហ្នឹងហើយត្រូវការលើកទឹកចិត្តអញ្ចឹងតើតើទៅរកបងប្អូនណាដែលគាត់ឬក៏គ្រូបង្រៀនណាដែលលើកទឹកចិត្តចំពោះខ្ញុំនេះតើតើមានកត្តាច្រើនដែលបង្កងត្រូវការនឹងបានខ្ញុំបង្រៀនព្រោះអីវាជានិស្ស័យរបស់បុគ្គលអញ្ចឹងយើងមិនអាចកែប្រែបានទេអញ្ចឹងមានអ្នកចូលចិត្តហើយក៏មានអ្នកមិនចូលចិត្តអង្គទៅទឹង3ម៉ាត់បណ្ដោយ3ដាក់កូននឹងមេបង្កងបានប៉ុន្មានដែរសម្រាប់បងប្អូនដែលចូលចិត្តធ្វើសិបនិមិត្តទាំងឡាយណាខ្ញុំនិយាយពីសិបនិមិត្តឧទាហរណ៍អាងស៊ីម៉ង អាងស៊ីម៉ង3គុណនឹង3បើសិនជាយើងធ្វើទៅតាមលក្ខណៈស្តង់ដាយើងចំណាយលុយយ៉ាងហោចណាស់ក៏300ដុល្លារដែរទិញពូជបកងទៀត100ដុល្លារទៀតបាទ400ដុល្លារថ្លៃទឹកថ្លៃភ្លើង100ដុល្លារទៀតក្នុងមួយខែយើងនិយាយច្រើនអត់បាននិយាយតិចទេណាណាសួរថាយើងចិញ្ចឹមបង្កងក្នុងអាងស៊ីម៉ង3គុណ3នោះនឹងរយៈពេល3ទៅ4ខែតើបានមួយខំដែរទេគឺមិនអាចបានទេណាមិនអាចបានសួរថាមួយការ៉េយើងដាក់ត្រឹមតែ5ទៅ7ក្បាលឬក៏7ទៅ10ក្បាលសួរថាបានប្រមាណគីឡូបើសិនជាយើងចាប់ប្រហែលជា30ក្បាលមួយគីឡូសម្រាប់អាងស៊ីម៉ង់ណាអញ្ចឹងចំណូលវាមិនស្មើនឹងចំណាយទេអាងស៊ីម៉ង់គ្រាន់តែជាកន្លែងសម្រាប់តេស្តសាកល្បងឬក៏រៀនណា
អញ្ចឹងពាក្យថារៀនមួយម៉ាត់គឺគ្មានចំណេះផ្ដាំផ្ទាំងខ្មៅខ្មៅនឹងរកទិញនៅណាបានហើយគេហៅផ្ទាំងអីខ្ញុំហៅថាផ្ទាំង future board ហ្នឹងហើយខ្ញុំមានបងខ្ញុំមានតែទូកញ្ចក់1ម៉ែត្រចិញ្ចឹមបានទេបងយើងចិញ្ចឹមបានពាក្យថាចិញ្ចឹមអញ្ចឹងគ្រាន់តែចិញ្ចឹមដើម្បីទុកមើលលេងបាទចិញ្ចឹមបានអូខេអរគុណហ្នឹងហើយបងប្អូនណាដែលបានសួរដែលបាននាំហ្នឹងហើយចំពោះខ្ញុំបានខ្ញុំអត់បានលើកទឹកចិត្តឬក៏បុគ្គលណាម្នាក់ទេព្រោះថាខ្ញុំជួយឬក៏លើកឬក៏ជួយឬក៏លើកទឹកចិត្តតាល់តែបុគ្គលនោះគាត់មានកតាទឹកកតាដីកតាសេតនភាពបាទបងប្អូនមួយចំនួនខ្លះគាត់គិតដល់ថាប្រកងនោះពូជមិនល្អឬក៏យ៉ាងណាយ៉ាងណីពូជមិនល្អមិនសំខាន់ទេសំខាន់ទៅលើកតាសេតនភាពកតាចំណីអាហារកតាទឹកបាទបើគ្មានពួកអស់នឹងទេកុំស្រមៃថាប្រកងនឹងអាចធំធាត់ទៅតាមការពេលវេលាឬក៏ទៅតាមការកំណត់របស់យើងបានទេណាចឹងមុននឹងយើងទិញចំណីហើយយើងចង់ដឹងថាវាមានជាតិគីមីប្រមាណភេរយយើងចូលតេស្តក្នុងគ្រឿងទៅចូលឡាបូទៅណាគ្រឿងឡាបូវាងាយស្រួលទេនៅក្នុងក្រុមហ៊ុននីមួយៗប្រហែលជាមានអាងអីគេនោះអូខេអាងអីគេនោះអានេះគេហៅថា future board បត់សម្រាប់ដាក់មេដែលកូនចិត្តចោះដើរវាងាយស្រួលក្នុងការផ្លាស់ប្ដូរទីតាំងឬក៏បុគ្គលណាដែលគាត់គ្មានដីគាត់ចង់បង្កាត់ពូជបន្តិចបន្តួចដើម្បីរកចំណូលក្នុងគ្រួសារគាត់អាចធ្វើបានបាទសំខាន់បំផុតតើតែគាត់នឹងផ្ដល់ពេលវេលាខ្លួនឯងមកបានផ្ដល់ពេលវេលាឲ្យពួកបងប្អូនទេតែបងសម្រាប់ខ្លួនឯងដើម្បីសិក្សាឲ្យបានដឹងច្បាស់មុននឹងទិញពូជមុននឹងធ្វើវាបងរថាថ្ងៃសៅរ៍អាទិត្យក្រោយបងនៅផ្ទះទេខ្ញុំអត់ទៀងដែរព្រោះអីខ្ញុំក៏បានបង្កើតកសិដ្ឋានថ្មីហ្នឹងហើយធ្វើសិបនិមិត្តហ្នឹងសុទ្ធសាតែម្ដងបង្កើតនៅដងរុននៅបន្ទាយមានជ័យណាហើយក៏អត់សូវមានសេវាដែរអត់សូវមានពេលទេទី1ដោយសារបងប្អូនដែលគាត់មានស្រះឬក៏ស្រែហ្នឹងគាត់កំងពូជកូនច្រើនអញ្ចឹងភ្នាក់ច្រើនដែលខ្ញុំទៅយកពីបងប្អូនដែលគាត់ធ្វើបានហ្នឹងគឺវាបានចំនួនតិចមែនទែនអញ្ចឹងតាំងពីខ្ញុំចាប់បង្រៀនមកមិនតាន់មានបងប្អូនណាបញ្ចេញសាច់បានលក់ទេហ្នឹងហើយហើយក៏អត់តាន់មានឃើញអ្នកណាលក់ពូជដោយការផលិតដោយខ្លួនឯងដោយការយកចិត្តទុកដាក់ដោយខ្លួនឯងទេអត់តាន់មានទេក្នុង7ឆ្នាំកន្លងមកនេះឃើញតែទី1បុគ្គលអ្នកលក់បាទទី2បុគ្គលអ្នកផលិតតែផលិតអត់មានស្តង់ដាទៀតបាទទី3នឹងថាម៉េចហ្នឹងទុកសិនណាទុកថ្ងៃទុកថ្ងៃក្រោយបងមាន lucky blue នៅlucky blue ហ្នឹងហើយខ្ញុំឃើញបងប្អូនមួយចំនួនខ្លះដែលគាត់
ដឹកនាំចូលមកពីប្រទេសថៃដែរហើយខាងខ្ញុំនេះវាអត់សូវមានពេលទំនេរក្នុងការលក់នឹងហើយក៏អត់បានឯកំងមកក៏អស់ប្អូននៅផ្ទះក៏លក់អស់ទៅឥឡូវហ្នឹងតតែខានស្អែកមួយប្រហែលជាមកដល់អីវ៉ាន់គ្រប់យ៉ាងទាំងអស់មានទាំងអស់ហ្នឹងពុកជួយយន្តសាប់មួយបងហ្នឹងហើយសម្រាប់បងប្អូនដែលគាត់ចង់ដឹងថាអាហ្នឹងមកផ្ទាំងវាមានប្រមាណអីប្រមាណហ្នឹងនេះវាមាននៅក្នុងផ្ទាំងវានេះវាមានទៅតឹងដូចជា1ម៉ែត្រ3តឹកទៅមិនទេហ្នឹងហើយ1ម៉ែត្រ3តឹកបណ្ដោយដល់2ម៉ែត្រជាងលោកគ្រូមានលក់ទេអូអានេះយើងអាចទិញខ្លួនឯងបានណាអ្នកនៅម្ពិញក៏អាចទៅរកទិញនៅម្ពិញបានណាអឺកុំគិតតែពីទិញតែម្យ៉ាងហ្នឹងហើយហើយសំខាន់បំផុតមុននឹងទិញហ្នឹងតើតើយើងដឹងថាតើយើងដាក់អីគេបានទី1តើយើងដាក់មេពងឬអត់ដាក់រយៈពេលប៉ុន្មានហ្នឹងហើយបើសិនជាអាចទៅរួចហ៎តើតើយើងសិក្សាសិនតើយើងចាំបាច់នៅពេលណាសំបីតែម៉ូទ័រខ្យល់សំបីតែពេល50សំបីតែសាធារ៉ែសំបីតែលាក់គីប្លូមុននឹងប្រើមុននឹងធ្វើយើងត្រូវតែដឹងប្រើនៅពេលណាបាទមិនចិត្តតែអូនអញទិញបាទពាក្យថាធ្វើកសិកម្មបើបងប្អូនគិតតែពីចំណាយសួរថាយើងដឹងពីចំណូលរបស់យើងម្នាក់ម្នាក់ទេអត់មានទេអត់មានតន់មានអ្នកណាយល់ដឹងពីចំណូលម្នាក់ម្នាក់ទេអត់មានណាដឹងទាំងអស់ហើយចំពោះបុគ្គលខ្លះគាត់និយាយថាអឺបងធ្វើនឹងមានទីផ្សារអត់អញ្ចឹងខ្ញុំអត់និយាយទេខ្ញុំមិនពេលនិយាយជាមួយទេបើសិននិយាយពីនឹងទីផ្សារបាទអាចផ្ញើឲ្យអត់បងនៅសៀមរាបអូនៅសៀមរាបខ្ញុំទៅថ្ងៃមុនដែរតាថ្ងៃមុនខ្ញុំទៅប្រហែលជា2-3ថ្ងៃទៅខ្ញុំទិញទៅដាក់នៅកសិដ្ឋាននៅសៀមរាបដែរហើយហ្នឹងហើយចាំមើចាំជួយខលផងណាជួយបញ្ជាក់ខ្ញុំបន្តិចមកចាំខ្ញុំទិញយកទៅផ្ញើណាមកស្លឹកថោកទេនេះហូខ្ទង់របត់មិនដល់$4ទេតែបើសិនតែខ្ញុំដឹកទៅឲ្យប៉ូលីសផាកអីផងនៅសល់មកស្លឹក20,000រៀលដឹងមកទៅមកស្លឹកវាធំណាអ្នកធំមែនតើណាអ្នកធំមែនតើនឹងម៉ែតណាវាស់ឲ្យមើលឬវាស់អត់បានសោះហ្នឹងហើយសម្រាប់បងប្អូនដែលគាត់ចង់ទិញអាហ្នឹងតើយើងដឹងពីគោលដៅយើងសិនយើងធ្វើអីគេណាកុំចិត្តតែទិញគិតទៅពីចំណាយបាទហ្នឹងហើយបើសិនតែយើងចង់តេសសាក់លបងកុំអីណាអត់មានចំណូលទេហ្នឹងហើយបងប្អូនមួយចំនួនគិតទៅពីសាក់លបងអញ្ចឹងបងប្អូនណាដែលសាក់លបងខ្ញុំឲ្យគាត់អត់ចង់ឲ្យគាត់សាក់លបងទេព្រោះអីតាំងពីដើមឡើយដល់ជាប់ដូចខ្ញុំនិយាយតែអញ្ចឹងតាំងពីខ្ញុំរៀនថ្នាក់ទីមត្តេយ្យរហូតទៅដល់មហាវិទ្យាល័យមិនតាន់មានចំណូលផងហ្នឹងពីការសិក្សាណាអញ្ចឹងគួរណាគិតមើលសិនបើសិនតែយើងសាកលបងនៅក្នុងអាងស៊ីម៉ងត៍ឬក៏ថង់ផ្លាស្ទិកឬក៏សបនិមិត្តផ្សេងៗតើតើយើងឆ្លងកាត់នៅធម្មជាតិសិនឲ្យយើងយល់ពីវាសិនតើវារស់នៅបែបណា
មែនគាត់តែពេលអញគាត់តែពេលទិញពូជមកបាទទិញពូជមកឲ្យធ្វើម៉េចឲ្យតែបានពូជសិនមកបាទកុំគិតចឹងអីយើងទៅតែគិតថាអញ្ចឹងតើយើងមានកតាអ្វីខ្លះដែលផ្ដល់ឲ្យប្រកងរស់នៅបានបើយើងអត់តន់ដឹងថាប្រកងវាត្រូវការអីផងហ្នឹងណាចិត្តតែទិញទៅមកទៅខ្សោយទៅតែទិញទៅបាទមិនដឹងដឹងប្រើទៅពេលណាប្រកងវាត្រូវការអុកស៊ីសែនអត់ហ្នឹងហើយចិត្តតែដាក់ខ្សោយដើម្បីអីប្រកងដកទៅហើមហ្នឹងហើយយើងអត់តន់យល់ផងហ្នឹងបាទដោយបងប្អូនអ្នកប្រើឡានអញ្ចឹងឡានគាត់មិនបាច់ចាំប្រើស្អីគេខ្លងផងគាត់ទៅទិញខ្លងដាក់បានប្រយោជន៍អីបើមិនទាំងដឹងរឿងផងថាវាមានអីគេផលប្រយោជន៍អីគេហ្នឹងសូម្បីតែទិញ future board ក៏ដោយក៏តាមយើងត្រូវតែដឹងសិនថាផលប្រយោជន៍អីគេបាទយើងប្រើនៅពេលណាសូម្បីតែ motor ខ្ជាល់ណាសូម្បីតែ motor ខ្ជាល់សូម្បីតែ pH សម្រាប់វាស់ទឹកសាធារ៉ែអាកាឡាអាកាលីដេធីសម្រាប់វាស់ទឹកឬក៏សាធារ៉ែដាក់ឲ្យទឹកវាល្អសម្រាប់បង្កងសក់រឹងលឿនឬក៏ជូតរាងស៊ីអញ្ចឹងយើងត្រូវតែប្រើនៅពេលណាបើយើងមិនដឹងថាប្រើនៅពេលណាផងហ្នឹងចេះតែទិញទៅបាទហើយសួរទៅលុយណាលុយនេះលុយយើងយើងមានចំណូលប៉ុណ្ណាអូខេគេមានលុយច្រើនអូខេគេទិញគេអត់មានបញ្ហាទេតែសម្រាប់គ្រួសារដែលមានលុយតិចតួចផ្សំលុយតិចតួចសម្រាប់ចំប្រកងសម្រាប់បំពេញតម្រូវការប្រកងយើងរាល់ថ្ងៃនេះបងប្អូនប្រជាពលរដ្ឋយើងរាល់ថ្ងៃនេះអត់តន់មាននរណាដឹងពីតម្រូវការប្រកងទេឮសូរតែគេថាអីទិញអាហ្នឹងបាទឮសូរគេថាគេលក់អាណាសម្រាប់ឲ្យប្រកងមួយពាក់គ្នាទិញអាហ្នឹងបាទអត់ដឹងអត់តន់ដឹងថាហានិភ័យវានៅត្រង់ចំណុចណាផងលើសតាចំណៃទិញមកពីវៀតណាមវាតម្លៃវាថោកល្អវាធំលឿនទិញអានឹងផ្លេតភ្លាមបាទចង់ទៅរៀនព្រោះអត់ធ្លាប់ដឹងទេពីមុនអូខេហ្នឹងហើយមករៀនមកអញ្ចឹងចង់និយាយទៅបងប្អូនណាដែលចង់ទិញទៅតែដឹងពីតម្រូវការវាសិនសម្រាប់អានេះនៅក្នុងនេះប្រហែលជា1ម៉ែត្រការ៉េ4ជ្រុង1ម៉ែត្រជាងអានេះដាក់តែមេមួយទេមុននឹងដាក់គេដាក់គេទៀតបាទគេដាំសរាយវាបានសិនមួយខែណោះបាទសម្រាប់ដាក់មេពងកូនចោះដើរនេះណាមិនចិត្តទៅដាក់ឯណាណោះចឹងមុននឹងចាំមុននឹងចំណាយគួរគិតគួរគូគួរធ្វើសិនណាហើយរាល់ថ្ងៃហ្នឹងប្រទេសកម្ពុជាយើងនៅចន្លោះពី6ខែមកនេះលេចធ្លោនៅគ្រូបង្រៀនច្រើនមែនទែនជាពិសេសគ្រូនៅក្នុង YouTube Google ណាបាទសម្រាប់អានេះអា future board 1ម៉ែត្រការ៉េអា1ម៉ែត្រការ៉េនេះដាក់បានមេតែមួយទេណាតិចយល់ច្រឡំចុះណាសម្រាប់ឲ្យកូនចោះដើរទេណាហ្នឹងហ្នឹងហើយមានបងប្អូនណាសួរឬក៏ចង់បញ្ចេញមតិយោបល់ឬក៏ចង់ comment ការពេញចិត្តឬក៏មិនពេញចិត្តអាច comment បានបាទសម្រាប់តាក់ទងទៅនឹងបង្កង red claw ឬបង្កង gray fish ឬក៏បង្កង yabby តែប៉ុណ្ណោះអត់មានរឿងផ្សេងទេនៅក្នុង live video នេះ
បាទខ្ញុំនៅខេត្តកណ្ដាលស្រុកល្វាអែមចង់រៀនចិញ្ចឹមបាទហ្នឹងហើយខ្ញុំនិយាយតដាលៗអញ្ចឹងមានតែការចូលធ្វើចូលអនុវត្តទេដែលចេះដែលមានចំណូលណាបើរៀនគឺគ្មានចំណូលទេហ្នឹងហើយពេលខ្លះក៏ខ្ញុំអាចនិយាយខុសដែរក៏ហើយក៏អភ័យទោសផងដល់សំណាក់បងប្អូនពូមីងពុកម៉ែអ៊ំមីងមែទាំងអស់ហ្នឹងពេលខ្លះក៏ឥឡូវហ្នឹងអារម្មណ៍ពេលហ្នឹងក៏ប៉ុន្តែវារៀងងុយគេបន្តិចអត់ស្ូវបានគេទេបាទពេលកន្លងមកខ្ញុំអត់ស្ូវបានឡាយវីដេអូទេព្រោះថាពេលតឡាយអារម្មណ៍អត់ល្អហើយដឹងតឡាយវីដេអូហើយបាទខ្ញុំរងថ្ងៃហ្នឹងខ្ញុំចង់ឲ្យបងប្អូនកុំគិតតែពីចំណាយណាមិនចង់ទេមិនចង់ឲ្យចំណាយដោយឥតប្រយោជន៍ណាបើអាចទៅរួចយើងដឹងពីស្ថានភាពបង្កងវាត្រូវការអីគេចាំយើងទៅធ្វើអាហ្នឹងណាចំពោះទីតាំងក៏ដូចគ្នាដែរចំពោះអ្នកនៅខេត្តណាខេត្តផ្សេងផ្សេងបងប្អូនមួយចំនួនខ្លះជីកជ្រៅដល់ជ្រៅមែនតើត្រង់តបានចប់ទឹកហ្នឹងបងអត់មានឆ្លើយតបខ្លះសោះនេះយ៉ាឆ្លើយថាមិនចេះអឺចង់និយាយថាអញ្ចឹងថ្ងៃអីគេចេះមើលសមើលត្រឡប់ក្រោយតិចបើកមើលសិនខ្ញុំនៅខាត់កណ្ដាលសុខអាចចង់រៀនចាំនៅរៀនចាំបានសុំសួរបញ្ហាខ្លះបានឬអត់អូខេហ្នឹងហើយសួរពេល লাই ហ្នឹងឆ្លើយបានតាអាទិត្យក្រោយនៅផ្ទះអត់អាទិត្យក្រោយខ្ញុំអត់ហ៊ានធានាទេព្រោះអីខ្ញុំបង្កើតកសិដ្ឋានថ្មីនៅខាត់បន្ទីមិនជ័យអញ្ចឹងតតខលមកមុនមួយថ្ងៃណោះខលមកមុនមួយថ្ងៃហ្នឹងបាទសួរមកវិឆ័យប៉ោយប៉ែតសួរបានហ្នឹងហើយសួររឿងអីក៏សួរមកឲ្យតែតកតងអំពីបង្កង red glow ឬក៏បង្កង crayfish ឬក៏បង្កង jabby បាទអាចសួរបានតែកុំសួររឿងទីផ្សារបើខ្ញុំដឹងទីផ្សារខ្ញុំធ្វើមុនខ្លួនឯងទាំងអស់ខ្ញុំមិនបាច់ចាំបង្រៀនទេហ្នឹងហើយអើសួរតសួរបានយកទៅណាដែលចំពោះខ្ញុំហូបតឲ្យវិហារទឹកមាត់អស់បាទរងថ្ងៃត្រីតែ1គីឡូ10000នេះយើងលក់បកង1គីឡូ5000ក៏គេទិញដែរបកងរស់ឆ្ងាញ់ឆ្ងាញ់ហ្នឹងហើយវិឆ័យប៉ោយប៉ែតសួរមកបញ្ហាអីគេសួរមកបាទតាកតងនឹងបញ្ហាបកងហ្នឹងសួរមកបាទខ្ញុំឃើញបងប្អូនមួយចំនួនដែលគាត់យកពីទឹកថ្នាំវ៉ាស់អីផ្សេងមកលក់តាមក៏ពិតគាត់មានជំនាញក្នុងការលក់ផ្សេងហ្នឹងហើយសួរថាគាត់ដឹងថាប្រើនៅពេលណាគាត់អត់ដឹងទេគាត់ដឹងតែពីលក់បាទណាអូខេហ្នឹងហើយសម្រាប់បងប្អូនណាដែលគាត់ចង់ចេះបោះចង់ចេះធ្វើនឹងអាចមករៀនបានណាមិនរៀនមួយថ្ងៃចេះទេណាចង់ភើតាំងកុយបាទខ្ញុំអ្នកបាត់ដំបងអញ្ចឹងខ្ញុំគឺជាចរកជនទៅគ្រប់ខេត្តហ្នឹងបាទខ្ញុំនៅបាត់ដំបងផ្ទះកំណើតណោះបាទ
នេះសម្រាប់បងប្អូនណាដែលគាត់ចង់ធ្វើនឹងដាក់ដើម្បីកាត់បន្ថយការធ្វើអាងស៊ីម៉ងបានហើយព្រោះអីអានេះយើងចល័តទៅណាក៏បានដែរពេលដែលទឹកមានបញ្ហាឬក៏បង្កងជាប់រោគអីចឹងកាត់រោគអញ្ចឹងយើងអាចយកទៅហាលថ្ងៃងាយស្រួលយើងបើសិនធ្វើអាងស៊ីម៉ងក៏វាអូខេសំខាន់បំផុតយើងប្រើដើមទុនវាខ្ពស់តែនេះតម្លៃវាថោកទេយើងអាចចំណាយត្រឹមតែបើសិនយើងទៅទិញនឹងខ្លួនឯងមួយស្លឹកអស់ច្រើនថា5ដុល្លារចោះឲ្យវាថ្លៃបំផុតណោះអញ្ចឹងយើងកាត់បាន2យើងចំណាយអានេះអស់មួយដើមវា4000រៀលឲ្យវាថ្លៃបំផុតហើយកែងវិញយើងថា1700ចោះតែខ្ញុំទិញតែ1400រៀលទេកែងនេះអញ្ចឹងយើងថាមើល2ដើម4000យើងថាអស់30000យើងថាអស់40000ចុះអញ្ចឹងយើងបាន2ប្រអប់ទៅហើយមួយអាងចំណាយអស់ប្រហែលបងចង់និយាយមួយអាងអីគេទៅមួយអាងពីចុបតនឹងមែនបាទបើសិននេះយើងគិតឲ្យសាច់តិចប្រហែលជាចំណាយប្រហែលជា40000រៀលដឹងមកទៅសំអឺមួយប្រហែលជា20000រៀលអត់គិតពីពេលវេលាយើងធ្វើខ្លួនឯងអញ្ចឹងមួយស្លឹកយើងចំណាយអស់40000រៀលអញ្ចឹងយើងបាន2ប្រអប់ហើយធំធំនឹងយើងដាក់ទឹកបានច្រើនអឺសៀមរាបទឹកអណ្ដងវាខ្វះសារធាតុរ៉ែហើយនឹងបែហាតែយើងគួរធ្វើដូចម្ដេចថែមអ្វីខ្លះទើបយើងអាចចិញ្ចឹមបានអរគុណសម្រាប់ចម្លើយបងអញ្ចឹងមានន័យថាវិច័យប៉ោយប៉ែតហ្នឹងក៏គាត់ធ្លាប់បានចិញ្ចឹមក៏គាត់ក៏ធ្លាប់បានរៀនដែរបានអញ្ចឹងគាត់ប្រហែលជាយល់ដឹងច្បាស់ហើយច្បាស់ច្រើនដែរគួរសមដែរបានជាគាត់សួរអញ្ចឹងបានចំពោះសារធារាយឬក៏ pH ទាំងអស់ហ្នឹងបើសិនជាយើងចង់និយាយពីធម្មជាតិវិញអញ្ចឹងសូម្បីតែមនុស្សក៏ផឹកកើតដែរសូម្បីតែត្រីក៏រស់នៅកើតដែរអញ្ចឹងបង្កងហ្នឹងវាជាសត្វចម្រៃអញ្ចឹងគឺវាអាចរស់នៅកើតក្រាន់តែព្យាយាមធ្វើយ៉ាងណាកុំទឹកស្អុយអញ្ចឹងបើសិនជាយើងចង់តែយើងធ្វើម្ដេចបើខ្វះយើងដាក់ទី1បើអាចទៅរួចយើងទៅរកកាបោកាល់ស្យូមកាបូណាតបើវាខ្វះសម្រាប់ pH ឬក៏សារធារាយឬក៏មិនចឹងទេខ្យងស្រែយើងនឹងបាទយកទៅដាក់បានឬក៏បោសឬក៏កាបោកសិកម្មឬក៏ដូឡូម៉ៃយកដាក់បានទាំងអស់ហ្នឹងសម្រាប់បន្ថែមឬក៏កផ្លោកឬក៏កឆាតឬក៏កពីងពួយក៏ប៉ុន្តែវាមានអវិជ្ជមាននៅក្នុងហ្នឹងដូចជាសត្វផ្សេងៗហើយក៏វាមានបញ្ហាអវិជ្ជមានដូចជាការស្អុយរលួយលឿនដែរណាបងជាគ្រូដែលល្អមែនទែនសូមសរសើរបងអរគុណអរគុណមកបន្ទីមិនចេញនៅកន្លែងណាបន្ទីមិនចេញយើងនិយាយអំពីផ្លូវជាតិលេខ5ចេញពីភ្នំបន្ទាយនាងមកប្រហែលជាមិនដល់1គីឡូដីទេយើងបត់មកខាងឆ្វេងដៃចូលគេថាគោកត្រឡប់ចូលតាមផ្លូវគោកត្រឡប់ហ្នឹងទៅទៅដល់ដងរុនណានៅម្ដុំនឹងឯងឥឡូវបើអាចទៅរួចបើបងប្អូនណាដែលចង់ធ្វើបង្កងដោយជោគជ័យផលិតពូជបានច្រើនអញ្ចឹងខ្ញុំគិតថាអនាគតទៅបងប្អូនមួយចំនួនដែលគាត់ចូលចិត្តទ
េញបង្កងយកមកលក់បន្តចឹងបងប្អូនអាចតាក់ទងខ្ញុំបាទដោយផ្ទាល់ដោយវិធីទី1ដាក់ជាខែបានទិញតម្លៃថោកបានអញ្ចឹងបន្តិចទៀតខ្ញុំនឹងរៀបជួមឲ្យសម្រាប់បងប្អូនអតិថិជនថ្មីអតិថិជនចាស់ឬក៏បងប្អូនសម្រាប់ទិញលក់បន្តអញ្ចឹងបន្តិចតបន្តិចទៀតទៅនឹងមិនលើមិនយូរមិនឆាប់ទេសម្រាប់បង្កងនេះយើងនឹងតម្រូវតម្រែតម្រង់ទៅតាមស្ថានភាពដើម្បីបងប្អូនអាចធ្វើបង្កងនឹងយកទៅធ្វើម្ហូបក្នុងពិធីការបានចឹងនៅរយៈពេលខ្លីទៀតទេនៅខែនៅតាមខែដឹកដឹងមានលក់អត់ខ្ញុំចង់បានចង់បានអីគេបងបាទក្រដាស់ feedback របស់ក្រដាស់ feedback គឺជាផលិតផលរបស់ថៃណានេះគឺជាផលិតផលរបស់ថៃបងប្អូនខ្លះនៅថៃអាចនេះបានអាចរកមើលតម្លៃ future board យើងទៅសេយើងឬក៏យើងនិយាយជាភាសាថៃក៏បានដែរ future board តែប៉ុណ្្នឹងទៅវាចេញឲ្យយើងចេញរូបរាងវាចេញទាំងតម្លៃវាចេញទាំងអស់ហ្នឹងណាហើយបើសិនជាទិញពីខ្ញុំពីផ្ទះខ្ញុំទៅខ្ញុំធ្វើរួចស្រេចចេះអញ្ចឹងខ្ញុំលក់មួយ 25,000 រៀលតើតែគាត់ហ្នឹងដឹងពីវិធីដាក់បកងសិនបានលក់ឲ្យបាទខ្ញុំនៅភ្នំពេញធ្វើមិនខ្មិចរៀនបានបងហ្នឹងហើយងាយស្រួលទេណាអ្នកភ្នំពេញបើអត់មានដីចំគ្រាន់តែប្រកាសពូជសម្រាប់យកកូនលក់សម្រាប់ជីវភាពគ្រួសារហ្នឹងក៏អូខេប្រើការបានសំខាន់បំផុតយើងគោលដៅធ្វើអីគេសិនបើសិនជាយើងផលិតកូនយើងគិតទៅផលិតដល់ពេលផលិតទៅកូនបង្កងយើងប្រើរយៈពេលខ្លីទេយើងមិនអាចទុកបានយូរនៅក្នុងនឹងទេណាអញ្ចឹងតើតែយើងរកទីកន្លែងសម្រាប់ចិញ្ចឹមសាច់ផងបង្កាត់ពូជផងពេលខ្ញុំទៅខ្ញុំនឹងយកទឹកពីកន្លែងខ្ញុំដើម្បីឲ្យបងជួយពិនិត្យអូខេហ្នឹងហើយចាំមកពិនិត្យមកបង្កងអូសូលីចិញ្ចឹមលក្ខណៈគ្រួសារខាត់ប្រវែងមួយសន្លឹកបង្កាត់ជា2មែនបងហ្នឹងហើយមួយសន្លឹកកាត់ជា2មួយសន្លឹកយើងកាត់ជា2បើសិនតែយើងអត់កាត់ជា2ទេក៏បានដែរតែវាធំអញ្ចឹងអាស្រ័យទៅលើបុគ្គលនៃការប្រើប្រាស់ទេមិនអាស្រ័យទៅលើកាត់ជា2ឬក៏ជា3ទេអាស្រ័យទៅលើបុគ្គលប្រើប្រាស់បុគ្គលដែលចង់បានហ្នឹងហើយខ្ញុំអត់តាន់បាននិយាយពីរឿងបើមិនតាន់បានចេះចាំហ្មងតរោប្រកាត់ពូជទៀតវាជ្រុលពេកយើងមិនតាន់បានរៀនមកកលៈផងហ្នឹងក្នុងមួយស្លឹកនេះយើងចំណាយដើមអស់តិចទេតែវាប្រើបើសិនជាការនិយាយរួមទៅការខ្ញុំរៀននៅថៃហ្នឹងខ្ញុំក៏បានធ្វើអានឹងដែរហើយក៏វាចំណាយដើមទុនក៏វាតិចមកពីការពី7ឆ្នាំមុនខ្ញុំតាំងចិត្តថាខ្ញុំមកបង្រៀនតែម្យ៉ាងអត់បានគិតពីផលិតឥឡូវហ្នឹងដោយបញ្ហាវាជំរុញយើងខ្លាំងមែនទែនអញ្ចឹងយើងក៏ត្រូវតែផលិតពូជបង្កងដែរបានរាល់ថ្ងៃនេះខ្ញុំនិយាយត្រង់ទៅក្នុងចិត្តក្នុងបេះដូងខ្ញុំអត់បានគិតថាខ្ញុំនឹងត្រូវប្រកួតប្រជែងលក់កូនបង្កងឬក៏លក់អីវ៉ាន់
អត់បានគិតទេតែបងប្អូនមួយចំនួនខ្លះគាត់ចូលចិត្តថាខ្ញុំនឹងគិតប្រកួតប្រជែងជាមួយពួកគាត់បងប្អូនមួយចំនួនខ្លះគាត់ថាយកប្រកងមកពីថៃហើយចុះបើខ្ញុំរៀននៅថៃខ្ញុំមិនទៅយកមកពីណាខ្ញុំទៅស្តាអូស្ត្រាលីខ្ញុំក៏ទៅយកពូជអូស្ត្រាលីខ្ញុំរៀននៅថៃក៏យកពូជមកពីថៃបាទហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចូលចិត្តនិយាយអ្វីដែលល្អឬក៏អ្វីដែលអាក្រក់ខ្ញុំក៏សាធុសូមឲ្យគាត់រស់ស៊ីមានបានទាំងអស់គ្នាណាហើយរាល់ថ្ងៃហ្នឹងសូមឲ្យបងប្អូនណាដែលគាត់ឃើញចិត្តខ្ញុំវាទើសតល់ឬក៏បែបណាបែបណីអីយើងអាចប្លុកខ្ញុំបានប្លុកចោលទៅហើយខ្ញុំទទួលតែបុគ្គលណាដែលគាត់ចង់រៀនចង់សិក្សាតែប៉ុណ្ណោះទី1ទូនីតិអត់មានទូនីតិទេគោលដៅរបស់ខ្ញុំគឺខ្ញុំចង់បង្រៀនឲ្យគាត់ចេះតែប៉ុណ្ណោះគាត់ចង់យល់ទៅធ្វើអីក៏ធ្វើចោះណាសំខាន់បំផុតឲ្យមានចំណូលនៅក្នុងគ្រួសារសម្រាប់បងប្អូនប្រជាកសិករដែលគាត់អត់មានលទ្ធភាពធ្វើការឲ្យគេអញ្ចឹងគាត់អាចធ្វើការងារផ្ទះនឹងបានឬក៏ផលិតពូជបង្កងនឹងបានមកពេលណាទៅបន្ទាយមន្តជ័យស្អែកនឹងព្រលឹមឡើងដល់ហើយខ្ញុំទៅបត់กระดาษនេះឯងទៅបត់ feature board នឹងបន្ថែមទៀតខ្ញុំចង់រៀនចិញ្ចឹមយកសាច់បើសិនជាចង់ចិញ្ចឹមយកសាច់ងាយទេយើងកត្តាទី1យើងត្រូវតែមានស្រះឬក៏ស្រែណាយើងមិនចាំគិតអីច្រើននេះហើយក៏មិនចាំថាអញត្រូវតែវាស់សារធាតុរ៉ែឬក៏បីហាឲ្យបានត្រឹមត្រូវឲ្យបានម៉ត់ចត់នោះទេណាយើងមិនចាំគិតច្រើនគិតតែម្យ៉ាងទេតើស្រះមួយនឹងស្រែមួយនឹងយើងមានសមត្ថភាពឲ្យទឹកនឹងវាថ្លាល្មមយើងមួយកើតអត់សួរតែប៉ុណ្ណឹងឯងបើសិនជាយើងមានសមត្ថភាពត្រង់នឹងបានអូខេចិញ្ចឹមសាច់បានហើយអញ្ចឹងនេះវាជាការអនុវត្តព្រមដឹងតបានលុយហើយនៅចន្លោះពេលពី3ខែកន្លះទៅ4ខែណានៅស្រុកខ្ញុំគេលក់មួយសន្លឹក80,000 រៀលខ្ញុំអត់ដឹងទៅរកទិញនៅកន្លែងណាដែរមានតម្លៃថោកជាងនឹងបើសិនជាគេលក់មួយសន្លឹក80,000 រៀលអញ្ចឹងមកទិញពីខ្ញុំទៅខ្ញុំលក់ត្រឹមតែមួយសន្លឹក20,000 រៀលទេណាខ្ញុំលក់មួយសន្លឹក20,000 រៀលទេខ្ញុំដឹកឲ្យដល់កន្លែងតែម្ដងណាសំខាន់បំផុតទិញចាប់ពី100ទៅចាប់ពី200សន្លឹកឡើងបណ្ដឹកឲ្យដល់កន្លែងព្រោះថាប៉ូលីសតាមផ្លូវវាចាំតែចាប់ខ្ញុំហ៎ត្រង់តែចាប់ថ្ងៃមុនដឹកមកពី300សន្លឹកមកដល់ផ្ទះមិនអីបងប៉ូលីសគាត់ថាខ្ញុំបើកូតតែក៏ឲ្យលុយគាត់ទៅគាត់ថាយើងបើកូតហើយហ្នឹងហើយបង្កងអូស្ត្រាលីចាំលក្ខណៈគ្រួសារណែចង់ទិញខ្ញុំដឹកយកទៅឲ្យទៅទិញចាប់ពី200សន្លឹកទៅខ្ញុំដឹកយកទៅឲ្យមួយសន្លឹកទៅ20,000រៀលហើយព្រមអត់ព្រមដឹកទៅឲ្យសំលេខបងទូរស័ព្ទបងមួយអរគុណបងប្រុសអូខេលេខទូរស័ព្ទខ្ញុំ0យកលេខអីគេ smart ក៏បានសើខាតក៏បានឬក៏ smartphone ក៏បានក៏ប៉ុន្តែស្អែកហ្នឹងខ្ញុំទៅកន្លែងកសិដ្ឋានថ្មីរបស់ខ្ញុំហ្នឹងវាអត់សូវមានសេវាទេណោះអញ្ចឹងក៏ចូល Facebook ខ្ញុំក៏បានដែរឈ្មោះផលរដ្ឋាហ្នឹងលេខទូរស័ព្ទខ្ញុំ093
8គុត14 38បាទសើខាត011 66 10គុត92លេខមិត្តហ្វូន088 53 83 714ហ្នឹងហ្នឹងគេធ្វើមិនចេះមើលគេចុចមិនចេះនេះចុចលេខ088 53 83 714 093 8គុត14 38 011 61 10គុត92នឹងត្រូវខុសហីសេអញ្ចឹងខ្ញុំនៅក្បែរទន្លេគឺតើគួរជីកស្រះជម្រៅប៉ុន្មានបងវាងាយបំផុតយើងត្រូវតែតម្រូវការទី1យើងត្រូវដឹងពីភូមិសាស្ត្ររបស់យើងសម្រាប់ខែវស្សាទឹកជម្រៅប៉ុណ្ណាខែប្រាំងជម្រៅប៉ុណ្ណាអញ្ចឹងបានយើងជីកទៅតាមទីតាំងទៅតាមទឹកដីរបស់យើងអញ្ចឹងបើសិនជាខែវស្សាទឹកជម្រៅវាដីយើងលិចលើដីយើងទៀត1ម៉ែត្រអញ្ចឹងយើងទប់ទំនប់ឆ្វែលជំនវិញមកហើយអាខែប្រាំងយើងជីក1ម៉ែត្រ1ម៉ែត្រកន្លះទៅដើម្បីចិញ្ចឹមនៅក្នុងហ្នឹងអញ្ចឹងសម្រាប់ខែប្រាំងនិងខែវស្សាអញ្ចឹងយើងជីកភ្លឺបន្លែខ្ពស់មកហ្នឹងហើយបើអាចទៅរួចចាំខ្ញុំជួយមើលឲ្យអត់អីទេសៀមរាបខ្ញុំទៅមកទៅរហូតហ្នឹងចិញ្ចឹមយកសាច់អាចចិញ្ចឹមក្នុងអាងជួរនឹងបានអត់បានទេបានទាំងវេទនាបើចិញ្ចឹមបានគឺចិញ្ចឹមបានទាំងវេទនាណាចឹងមានតែការចំណាយទេចំណូលតិចបំផុតអញ្ចឹងអ្នកដែលចង់ចិញ្ចឹមនៅអាងជួរហ្នឹងអញ្ចឹងកុំសម័យអីថាបានសាច់ហូបណាតែបើទិញយកសាច់មកដាក់ប្រោះទឹកហូបហ្នឹងបានអូខេអញ្ចឹងសុំនិយាយ live ប៉ុណ្ណេះបានហើយដូចជារៀងយប់បន្តិចហើយចឹងស្អែកទៅធ្វើការបន្តផងបត់ flip chip board ហ្នឹងសម្រាប់ដាក់មេពងកូនចុះដើរហ្នឹងឯងសម្រាប់កសិដ្ឋានថ្មីនៅដងរុននៅខេត្តបន្ទាយមានជ័យហ្នឹងអាសាស្រ័យបងអាចជួយបញ្យល់រឿងធ្វើយ៉ាងណាឲ្យទឹកស្រះថ្លាបានបងតើយើងត្រូវប្រើអ្វីខ្លះដែរបងអូអាចំណុចហ្នឹងវាមានច្រើនចំណុចចាវាមានដល់9ទៅ10ចំណុចឯណោះឥឡូវឧទាហរណ៍ថាស្រះយើងថ្មីឧទាហរណ៍ណាខ្ញុំមិនដឹងថាស្រះយើងស្រះមិនទេទឹកថ្លាមិនខ្ញុំមិនដឹងទេស្រះថ្មីឬក៏ស្រះចាស់វាងាយស្រួលទេវិធីដែលងាយបំផុតតែយើងប្រើពេលវេលាទី1ស្រះយើងជីកថ្មីយើងបំទឹកដាក់ចូលល្អក់វល់ខួរណែនមែនទេយើងបំដាក់ចូលទៅយើងដើរឲ្យវល់ពេញនឹងឬក៏យកអីវីពេញទៅទឹកពេញទៅដីនឹងហើយយើងបំវាចោលណាបំវាចោលអស់ស្ងួតហើងហើយចាំយើងសម្ងួតស្រះឲ្យបានមួយអាទិត្យទៅពីទៅទៅចាំយើងបំទឹកថ្មីដាក់ចូលមកគឺវាថ្លាតែម្ដងណាទី1បាទទី2កបោសយើងហ្នឹងកមកយកអាកបោមែនថាកបោពេលថាកបោសយើងដឹងហើយកម្រិតpH វាប៉ុណ្ណា9ហ្នឹងយើងយកវាមកដាក់មកតា3ករងហ្នឹងថ្លាឆ្វង់បាទហើយប្រាប់តពីប៉ុណ្ណឹងបានហើយខ្ញុំជឿជាក់ថាបងប្អូនចេះជាងខ្ញុំទៅទៀតព្រោះឯងបងប្អូនមួយចំនួនខ្លះ
គាត់ខលមកនិយាយមួយខ្ញុំដល់ខ្ញុំចេះជាងលោកឯងទៀតបាទខ្ញុំអន់ម្លេះសិក្សាមកឡើង5 10ឆ្នាំមកហើយណាហើយគេថាឲ្យខ្ញុំចេះជាងលោកឯងទៀតអូអន់ឯងអន់ចិត្តតិចដែរអូខេហ្នឹងហើយយកច្បាស់អត់ចឹងយើងបូមទឹកដាក់ចូលស្រះនឹងហើយយើងដើរកកោវាទៅឲ្យវារងឲ្យវារៀងនេះតិចមកដើរវារៀងវល់បែកផុកតិចមកចាំយើងបូមទឹកនឹងចោលទៅបាទរួចទៅយើងទុកហាលបានមួយអាទិត្យឬក៏ហែទៅឬស្ងួតប្រេះកាហែងដាក់ទឹកចូលមកធានាថ្លាហ្មងឲ្យតែទឹកយើងថ្លាតែបើទឹកអត់ថ្លាវាងាយស្រួលទៅទៀតតែដាក់មករមើធាងថ្នោតធាងអីដាក់តម្លាក់ចូលទៅយើងដាក់power clean ឬក៏ការពារកុំឲ្យទឹកស្អុយដាក់ចូលទៅវាថ្លាអូខេអរគុណណងៃអរគុណជូនពរសុខភាពល្អដូចគ្នាអូខេអរគុណបាទណងៃអូខេចឹងប៉ុណ្ណឹងបានហើយរីត្រីសុស្ដី